បបកញ្ញាកម្ពុជាគឺកញ្ញាពេជ្រវតីសារាវឌីដែលជាបបកញ្ញានៅក្នុងកម្មវិធី Miss Grand Cambodia ឆ្នាំ2022ត្រូវបានបរិះម្នាក់ដែលអះអាងថាជាបងប្រុសបង្កើតបានរិះគន់ថាបានល្បីបំភ្លេចម្ដាយបាទស្វាគមន៍ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានសិល្បៈបាទកញ្ញាឯកដ៏អស្ចារ្យនៃកម្ពុជាឆ្នាំ2022 Miss Grand Cambodia ឆ្នាំ2022គឺកញ្ញាពេជ្រវតីសារាវឌីត្រូវបានបរិះម្នាក់អះអាងថាជាបងប្រុសបង្កើតបានរិះគន់ថាបវរកញ្ញារូបនេះបានល្បីបំភ្លេចម្ដាយខណៈពេលនេះម្ដាយកំពុងតែមានជំងឺឈឺធ្ងន់ហើយត្រូវសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យទៀតផងបាទបរិះម្នាក់ដែលបានអះអាងថាត្រូវជាបងប្រុសរបស់កញ្ញាពេជ្រវតីសារាវឌីនោះបាទបានបង្ហោះរូបថតរបស់កញ្ញាពេជ្រវតីសារាវឌីកាលដែលកញ្ញានៅតូចជាមួយនឹងខ្លួនរួមជាមួយនឹងម្ដាយបាទជាមួយនឹងឃ្លីបវីដេអូមួយក្នុងគណនី Facebook របស់ខ្លួននៅថ្ងៃទី21ខែសីហាឆ្នាំ2023ជាមួយនឹងសម្ដែងយ៉ាងដូចនេះថាបងសរសើរប្អូនអត់ទាន់ល្បីតាក់ទងជាមួយម្ដាយរហូតដល់ពេលល្បីបាត់ម្ដាយចោលម្ដាយអត់ចង់បានអីក្រៅពីសេចក្ដីស្រឡាញ់ពីកូននោះទេសូមបកស្រាយឡើងវិញឲ្យម្ដាយស្លាប់ទៅបាត់ភ្នែកចិត្តផងសាក់សីមានច្រើនណាស់បើសិនជាប្អូនកុំបកស្រាយបែបខុសអញ្ចឹងគេមិនខ្វល់ពីប្អូនឡើយតែសូមកុំវាយប្រហាម្ដាយទាំងម្ដាយកំពុងសង្គ្រោះបន្ទាន់ម្ដាយដែលជាម្ដាយបង្កើតមក DNA ឥឡូវក៏បានប្អូនស្រីពេជ្រវតីសារាវឌីឥឡូវម្ដាយកំពុងរស់ទេកំពុងនៅក្នុងមន្ទីរពេទ្យបាទជួយវិញការលើកឡើងបាទតកតងជាមួយនឹងការរិះគន់ទៅលើបវរកញ្ញាកម្ពុជាគឺកញ្ញាពេជ្រវតីសារាវឌីពីសំណាក់បរិះម្នាក់ដែលបានអះអាងថាជាបងប្រុសបង្កើតរបស់នាងបបិនេះគឺមិនទាន់សុំការបកស្រាយបំភ្លឺនិងមានការឆ្លើយតបពីកញ្ញាពេជ្រវតីសារាវឌីនៅឡើយទេដោយនៅក្នុងទំព័របណ្ដាញទំនាក់ទំនងសង្គមផ្ទាល់ខ្លួនរបស់នាងក៏មិនឃើញមានការបង្ហោះតាក់ទងជាមួយនឹងរឿងនេះនោះឡើយបាទដូច្នេះមិនដឹងថាមានបញ្ហាអ្វីនៅក្នុងសង្គមគ្រួសាររបស់នាងនោះទេបាទគឺមានតែសម័យខ្លួននិងអ្នកពាក់ព័ន្ធតែប៉ុណ្ណោះទើបបានដឹងច្បាស់អំពីបញ្ហានេះប្រៀបដូចជាពាក្យចាស់លោកបានពោលថាចង្កៀងផ្ទះអ្នកណាភ្លឺផ្ទះអ្នកនោះបាទគូរំលឹកផងដែរថាគេនៅចាំនៅក្នុងថ្ងៃប្រកួតផ្ដាច់ព្រាត់កម្មវិធី Miss Grand Cambodia ឆ្នាំ2023ដែលជាថ្ងៃផ្ទេរមកុដបវរកញ្ញានោះបវរកញ្ញាពេជ្រវតីសារាវឌីគឺបាននិយាយទាំងទឹកភ្នែកអរគុណដល់លោកឪពុករបស់ខ្លួនដែលបានខិតខំចិញ្ចឹមបីបាច់ថែរក្សានាងតាំងពីនាងនៅអាយុ3ខែដោយប្រកបរបររត់ម៉ូតូដុបដៃម្ខាងពររូបនាងបណ្ដាដុបភ្នៀវបណ្ដាឪពុករបស់នាងតែងសុំទោសនាងដែលចិញ្ចឹមកូនមិនបានល្អតែយ៉ាងណាក្នុងនាមជាកូននាងពិតជាអរគុណដល់លោកឪពុកដែលបានតម្រង់ទិសនិងណែនាំឲ្យនាងដើរផ្លូវល្អរហូតមានថ្ងៃនេះបាទបវរកញ្ញាកម្ពុជាគឺកញ្ញាពេជ្រវតីសារាវឌីថែមទាំងបាននិយាយនៅក្នុងបណ្ដាញ TikTok ថានាងមិនដែលមានអារម្មណ៍ខឹងសម្បាអ្វីឡើយនៅពេលដែលគេជេរនាងថាជាកូនអត់ម៉ែពីព្រោះតែខ្លួនអត់មានម៉ែមែនបាទអ្វីដែលជាការកត់សម្គាល់ជាមួយនឹងការលើកឡើងរបស់បវរកញ្ញាពេជ្រវតីសារាវឌីដែលនិយាយថាខ្លួនមិនមានម្ដាយនោះបាទគេក៏បានឃើញគណនី Facebook មួយដែលមានឈ្មោះថាអាចសុករិទ្ធបានបង្ហោះសារជាបន្តបន្ទាប់អមជាមួយនឹងរូបភាពរបស់បវរកញ្ញារូបនេះកាលពីនៅក្មេងជាមួយនឹងម្ដាយរបស់នាងដោយបង្ហោះសារជាហោហែថាលោកសរសើរប្អូនស្រីម្នាក់នេះកាលមិនទាន់ល្បីតាក់ទងជាមួយនឹងម្ដាយញឹកញាប់ដល់ពេលល្បីគឺបាត់ម្ដាយចោលតែម្ដងហើយលោកបន្តទៀតថាម្ដាយរបស់បាទបវរកញ្ញារូបនេះមិនចង់បានអ្វីក្រៅពីសេចក្តីស្រឡាញ់ពីកូននោះទេហើយសំណូមពរឲ្យបវរកញ្ញារូបនេះធ្វើការបកស្រាយឡើងវិញឲ្យម្ដាយបាទស្លាប់ទៅបាត់ភ្នែកចិត្តផងបាទបរិះរូបនេះបានបន្ថែមទៀតថាសាក់សីគឺមានច្រើនណាស់បើសិនជាប្អូនកុំបកស្រាយបែបខុសអញ្ចឹងគេមិនខ្វល់ពីប្អូនឡើយតែសូមកុំឲ្យវាយប្រហាម្ដាយទាំងម្ដាយកំពុងសង្គ្រោះបន្ទាន់ម្ដាយដែលជាម្ដាយបង្កើតហើយមកពិនិត្យ DNA ក៏បានដែរបាទឥឡូវម្ដាយនៅរស់ទេកំពុងនៅក្នុងមន្ទីរពេទ្យវាហាក់បីដូចជាអយុត្តិធម៌ពេកចំពោះម្ដាយបង្កើតប្អូនស្រីខ្ញុំមិនចង់បានអីទេសូមឲ្យប្អូនស្រីបកស្រាយឡើងវិញម្ដងទៀតដើម្បីឲ្យមានយុត្តិធម៌ចំពោះម្ដាយបង្កើតដែលកំពុងតែសង្គ្រោះបន្ទាន់ប្អូនស្រីសូមនិយាយឲ្យការពិតនេះទាំងម្ដាយនៅរស់ហើយគាត់កំពុងឈឺធ្ងន់នៅក្នុងមន្ទីរពេទ្យសង្គ្រោះបន្ទាន់ធ្ងន់ធ្ងរទៀតបើប្អូនមិនបានមកមើលម្ដាយទេហើយសូមកុំនិយាយឲ្យម្ដាយមានការឈឺចាប់ឲ្យគាត់ស្លាប់ទៅបាត់ភ្នែកបាននឹងស្ងប់ចិត្តផងអ្វីដែលប្អូននិយាយខុសពីការពិតទាំងអស់បងសូមឲ្យប្អូនស្រីបកស្រាយឡើងវិញឲ្យបានត្រឹមត្រូវទាន់ម្ដាយនៅរស់ទ
ទោះបីជាការលើកឡើងជាបន្តបន្ទាប់ពីសំណាក់សាច់ញាតិខាងម្ដាយក្ដីតែគេមិនទាន់ឃើញបវរកញ្ញាពេជ្របតីសារាវឌីបាទចេញមុខមកបកស្រាយនៅឡើយនោះទេបាទសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមនាំអារម្មណ៍ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសន្តានឹងទស្សនានៅព័ត៌មានសិល្បៈទី2ជាបន្តទៀតបាទសម្រាប់ព័ត៌មានសិល្បៈទី2នេះគឺមានចំណងជើងថាបាទលើកដំបូងហើយដែលតារាចម្រៀងមានសកសភាបានទំលាយថានាងបានចាញ់បោកចំពោះការទិញអចលនៈទ្រព្យខ្យល់ហើយខាតលុយអស់រាប់សែនដុល្លារបាទក្នុងនាមជាតារាចម្រៀងដែលមានឈ្មោះល្បីលំដាប់ប្រទេសតារាចម្រៀងមានសកសភាបាននិយាយជាសាធារណៈបាទជាលើកដំបូងថានាងក៏ជាអ្នកដែលចាញ់បោកការទិញអចលនៈទ្រព្យខ្យល់ហើយខាតប្រាក់អស់រាប់សិបម៉ឺនដុល្លារសហរដ្ឋអាមេរិកផងដែរបាទតារាចម្រៀងមានសកសភាបានសម្ដែងការសោកស្ដាយចំពោះទឹកប្រាក់ជាច្រើនម៉ឺនដុល្លាររបស់នាងដែលនាងខំប្រឹងរកពីអាជីពជាតារាចម្រៀងដើម្បីទិញបុរីនិងដីជាច្រើនកន្លែងបាទតែគួរឲ្យសោកស្ដាយភាគច្រើនគឺជាគម្រោងខ្យល់ដែលនៅពេលនេះកន្លែងខ្លះក៏កំពុងតែដោះស្រាយវិវាទហើយកន្លែងខ្លះទៀតក៏ត្រូវបានម្ចាស់ដីឡូមិនទទួលខុសត្រូវទៀតផងបាត់ត្បិតតែនាងបានបង្ហាញការសោកស្ដាយតែតារាចម្រៀងសម្លេងផ្អែមពីរស់ស្រទន់រូបនេះចាត់ទុកថានេះគឺជាបទពិសោធន៍និងជាមេរៀនរបស់នាងទៅថ្ងៃក្រោយបាត់តែយ៉ាងណានាងក៏មិនអស់សង្ឃឹមឡើយមិនតែប៉ុណ្ណោះបាត់តារាចម្រៀងមានសុខសោភាក៏បានផ្ដាំដល់មហាជនថាមុននឹងវិនិយោគទៅលើការទិញដីឬបុរីនានាសូមឲ្យមានការប្រុងប្រយ័ត្នកុំឲ្យដូចរូបនាងបាទទោះបីជាយ៉ាងនេះក្តីតារាចម្រៀងមានសុខសភាមិនបានបញ្ជាក់ឈ្មោះក្រុមហ៊ុនបាទដែលលក់ដីខ្យល់ឬក៏បរិយខ្យល់ដែលអ្នកនាងបានវិនិយោគចំពោះការទិញបាននោះឡើយក្នុងនោះទំហំទឹកប្រាក់ដែលបានបាត់បង់ដោយក្រុមហ៊ុនខ្យល់ទាំងអស់នោះក៏នាងមិនបានប្រាប់ដែរដោយគ្រាន់តែទម្លាយថាមានទំហំទឹកប្រាក់រហូតដល់រាប់សែនដុល្លារព្រោះថាដីដែលនាងបានទិញមានច្រើនកន្លែងតែកន្លែងខ្លះក៏កំពុងតែដោះស្រាយផងដែរបាទតារាចម្រៀងមានសុខសភាបាននិយាយថានាងជាមនុស្សដែលស្រឡាញ់ចំពោះការទិញអចលនៈទ្រព្យទើបនាងបានជួបរឿងបែបនេះបាទជាចុងក្រោយនេះតារាចម្រៀងមានសុខសភាហាក់មិនសូវបានមានការសម្រុកជាមួយនឹងអាជីពលក់សំនៀងរបស់នាងដោយការពីប៉ុន្មានឆ្នាំមុននោះឡើយដោយនាងបានងាកមកពង្រឹងមុខជំនួញលក់ផលិតផលថែរក្សាសម្រស់បាទវិញម្ដងហើយមួយរយៈមុននាងក៏បានបញ្ចេញបទចម្រៀងថ្មីដែលមានចំណងជើងថាមរណភាពព្រះស្វាមីជ័យវរ្ម័នទី7បាត់តែយ៉ាងណាបទចម្រៀងមួយបទនោះត្រូវបានក្រសួងវប្បធម៌និងវិចិត្រសិល្បៈស្នើសុំឲ្យតារាចម្រៀងរូបនេះលុបចោលវិញភ្លាមៗផងដែរបាត់បន្ទាប់ពីមានរឿងរ៉ាវនៃការបាះចេញបទចម្រៀងមួយបទនេះរួចមកគេឃើញថាតារាចម្រៀងមានសុខសភាគឺហាក់មានភាពស្ងប់ស្ងាត់ចំពោះការចេញបទចម្រៀងថ្មីៗដើម្បីបំរើអារម្មណ៍បាទប្រិយមិត្តក៏ដូចជាអ្នកគាំទ្ររបស់នាងដោយតារាចម្រៀងរូបនេះបែរជាមកពង្រឹងមុខជំនួញបាទលក់ផលិតផលថែរក្សាសម្រស់របស់នាងវិញម្ដងបាទសម្រាប់ព័ត៌មានសិល្បៈទី2នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមគោរពជូនពរនិងអរគុណប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលបានចំណាយពេលវេលាតាមដានស្ដាប់និងទស្សនាព័ត៌មានទាំងពីរនេះបាទតាំងពីដើមរហូតមកដល់ចប់បាទប្រសិនបើមានកំហុសខុសឆ្គងបាទត្រង់ណាដែលបានកើតឡើងដោយចេតនាបាទសូមមេត្តាខន្តីអភ័យទោសបាទសូមអរគុណសូមគោរពលា